បាទចាស់ព្រោះខ្លួនឯងអត់តើនេះទីអត់មានប្រាក់ទិញតែជឿមើលឡៃទៅមើលខ្លួនឯងគេគេចាស់នោះដល់ចាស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 ់Thank you.
អត់ទេហើយតន្ត្រីជាគណៈថ្នាក់ត្រីហើយឡើងថ្នាក់ត្រីមកដល់ភ្នំតូតាំងពី93មកហើយតែលោកអ្នកយល់ដឹងធម៌វិន័យខ្លាំងណាស់ផ្លៃប្រគូអីហ្នឹងI'm not going to do that.
Thank you.